មានទឹកពូជអាសេះដែរអូមែនកូនអាសេះបាទបើនេះស្នៃវែងនេះវាទៅពូជដូចពូជពូជកូនកដោកូនកដោប៉ុន្តែរៀងតាមពីស្នៃងៃហ្នឹងវាទៅពូជពូជស្រុករៀងវិញវាកាត់បាទអាកសិកម្មវាឡើងនៅវាទៅមកឥឡូវទីកាត់បាទខ្ញុំអារ៉ាណៃអូយវាខុសបាទបានកូនថ្មីមួយទៀតអត់ទៅបាទខ្ញុំទៅចាប់ឡាយអូអានឹងខ្ញុំចង់ទៅយកមែនទេណាកូននិយាយកូនខ្ញុំដល់ខ្ញុំលើកថាខ្ញុំបាក់មកវិញទៅណាទៅបាទនិយាយដល់ទៅថាចាញ់មកមកលើចុងបាទវាអត់ពូជមេនឹងស្ទើរក្នុងបោបាទអូយបើបើពីឆៅបានដើរមីមេឲ្យតែបាត់ទៅអញ្ចឹងហ្មងដើរមិនលើពីគេទេវាដើរចរោបោអញ្ចឹងបានយើងអត់ចិត្តដល់ហ្នឹងដល់ដល់កូនគេស្រឡាញ់ហើយខ្ញុំមិនថាបានតែខ្ញុំតែតាមគាត់ហើយបាទខ្ញុំបាត់ទៀតគឺគឺតាមគាត់ទៅតាមគាត់ទៀតណាហើយអាចតាមលេខមួយគឺអត់ចូលណាប៉ណ្ណាខ្ញុំឡាយទៅអីទៅខ្ញុំបាទ៣ខែនេះនឹងអង្គនេះនឹងអង្គទៅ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 ទ